សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី26ខែសីហាឆ្នាំ2017នេះខ្ញុំសូពេជិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះទីមជាការសហរដ្ឋអាមេរិកក្នុងមហាសមុទ្រប៉ាស៊ីហ្វិកនិយាយថាប្រទេសកូរ៉េខាងជើងបានបាញ់បង្ហោះកាំជួចមីស៊ីល3គ្រឿងដែលមិនដាក់ឲ្យមានការគំរាមកំហែងដល់ប្រទេសអាមេរិកទេប្រទេសចិន55មិនឲ្យមានការធ្វើជំនួញថ្មីៗជាមួយប្រទេសកូរ៉េខាងជើងទេគេរាយការណ៍ថាលោកស្រីអតីតនាយករដ្ឋមន្ត្រីថៃយីងឡាក់ឈិនវ័តបានរត់គេចខ្លួនចេញពីប្រទេសនឹងមុនការប្រកាសសាលក្រមប្រឆាំងនឹងលោកស្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះជាងមានបទសម្ភាសរបស់ VOA អំពីតួអង្គការកៃទទួលបានអយុត្តិធម៌ផ្លូវភេទសេចក្តីរាយការណ៍អំពីការពិតដ៏ពិបាករកឲ្យឃើញនិងសម្រេចបាននៅក្នុងករណីធ្វើឃាតមេធាវីម្នាក់នៅមីយ៉ាន់ម៉ាសេចក្តីរាយការណ៍អំពីយុទ្ធសាស្ត្រថ្មីនឹងនាំឲ្យមានការផ្លាស់ប្តូរវិជ្ជមានទៅលើសង្គ្រាមនៅអាហ្វហ្គានីស្ថានលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតចា៎អរគុណមេបញ្ជាការម្នាក់នៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានបញ្ជាក់ថាប្រទេសកូរ៉េខាងជើងបានបាញ់បង្ហោះកំជួយមីស៊ីលប្លង់មានវងប្រតិបត្តិការជិតជិតច្រើនគ្រឿងកាលពីថ្ងៃសុក្រតែគ្មានកំជួយមួយណាបានត្រូវចំទីដៅទីអ្នកនាំពាក្យម្នាក់របស់ទីបញ្ជាការសហរដ្ឋអាមេរិកក្នុងមហាសមុទ្រប៉ាស៊ីហ្វិកបាននិយាយកាលពីថ្ងៃសុក្រថាកំជួយមីស៊ីល3គ្រឿងបានត្រូវបាញ់បង្ហោះ10នាទីឃ្លាតពីគ្នានៅប្រមាណម៉ោង10យប់ម៉ោងសកលលោកបាននិយាយថាកំជួយទី1នឹងទី3មិនបានហោះរួចទេចំណែកឯកំជួយមីស៊ីលទី2វិញហាក់ដូចជាបានផ្ទុះសឹងតែនៅពេលបន្ទាន់នោះអ្នកនាំពាក្យរូបនេះក៏បាននិយាយដែរថាកំជួយមីស៊ីលទាំងនេះមិនបានដាក់ឲ្យមានការគម្រាមកំហែងដល់ផ្នែកខាងជើងនៃទ្វីបអាមេរិកឬដល់កោះគួមទេដែលជាដែនដីសហរដ្ឋអាមេរិកនៅជិតប្រទេសកូរ៉េខាងជើងបំផុតលោកបានថែមថាកងកម្លាំងសហរដ្ឋអាមេរិកនៅតែបន្តឃ្លាំមើលសកម្មភាពរបស់កូរ៉េខាងជើងដោយដិតដល់តទៅទៀតកាលពីពេលមុននេះនាយអគ្គកាលពីពេលមុននេះនាយសេនាធិការចម្រុះនៃកងយុទ្ធពលប្រទេសកូរ៉េខាងត្បូងបាននិយាយថាប្រទេសកូរ៉េខាងជើងហាក់ដូចជាបានបាញ់មហោះកំជួយមីស៊ីលមួយចំនួនពីតំបន់ Gyeongdae ក្នុងខេត្ត Gangwon នៃប្រទេសកូរ៉េខាងជើងនាយសេនាធិការចម្រុះនៃកងយុទ្ធពលប្រទេសកូរ៉េខាងត្បូងបានថែមថាការបាញ់មហោះកំជួយមីស៊ីលទាំងនេះប្រហែលជាផ្នែកមួយនៃសមយុទ្ធយុទ្ធភាពបើតាមនាយសេនាធិការចម្រុះនៃកងយុទ្ធពលប្រទេសកូរ៉េខាងត្បូងថាយ៉ាងហោចណាស់មានកំជួយមួយគ្រឿងក្នុងបណ្ដាកំជួយមីស៊ីលទាំងនេះហោះបានប្រមាណ250គីឡូម៉ែត្រនៅមុនពេលវាធ្លាក់ក្នុងសមុទ្រអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington ក្រសួងពាណិជ្ជកម្មនៃប្រទេសចិនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីយប់ថ្ងៃសុក្រថាប្រទេសចិនបានហាមប្រាមការរកស៊ីខាងជំនួញថ្មីៗជាមួយប្រទេសកូរ៉េខាងជើងសកម្មភាពនេះធ្វើឡើងតាមការដាក់ទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានត្រូវអនុម័តកាលពីពេលមុននេះក្នុងខែនេះសេចក្តីថ្លែងការណ៍នេះចេញផ្សាយតាមគេហទំព័ររបស់ក្រសួងពាណិជ្ជកម្មចិនបាននិយាយថាដោយចូលជាធរមានជាបន្ទាន់ការបង្កើតសហគ្រាសរួមគ្នាថ្មីៗជំនួញមានកម្មសិទ្ធិផ្ដាច់មុខទាំងស្រុងនិងការពង្រីកអង្គភាពដែលមានរួចសាច់ហើយតាក់ទិនជាមួយពួកបុគ្គលកូរ៉េខាងជើងឬក្រុមហ៊ុនកូរ៉េខាងជើងត្រូវហាមប្រាមនៅក្នុងប្រទេសចិនក្រសួងនេះក៏បាននិយាយដែរថាខ្លួននឹងមិនយល់ព្រមដល់ពាក្យសុំធ្វើវិនិយោគថ្មីៗឬពង្រីកវិនិយោគនៅក្នុងប្រទេសកូរ៉េខាងជើងដោយក្រុមហ៊ុនចិនទេក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានយល់ព្រមដល់ការដាក់ទណ្ឌកម្មថ្មីៗប្រឆាំងនឹងប្រទេសកូរ៉េខាងជើងកាលពីពេលមុននេះក្នុងខែនេះដោយសារកូរ៉េខាងជើងបានបាញ់បង្ហោះពាក្យសោតកំជួយ
មីស៊ីលប្លង់អន្តរទ្វីបកាលពីខែកក្ដាការដាក់ចនកម្មទាំងនេះមានគោលដៅដាក់គំនាបសង្កត់លើរដ្ឋាភិបាលក្នុងភ្នំយ៉ាងឲ្យបញ្ឈប់កម្មវិធីអាវុធប៉ារម៉ាណូនិងកម្មវិធីកំជួយមីស៊ីលប្លង់របស់ផងខ្លួនគណៈកម្មការលោកស្រីអតីតនាយករដ្ឋមន្ត្រីថៃយិងលក្ខិណវត្តបានរត់គេចខ្លួនទៅកាន់ទីក្រុងឌុបៃហើយនៅមុនពេលតុលាការកំពូលនៃប្រទេសថៃប្រកាសសាលក្រមអំពីករណីធ្វើប្រហែលមួយប្រឆាំងនឹងលោកស្រីជាបន្តទៅទៀតនេះVOA មានបទសម្ភាសន៍របស់ VOA អំពីតួអង្គការកៃទទួលបានអយុត្តិធម៌ផ្លូវភេទសេចក្តីរាយការណ៍អំពីការបិទដបពិបាករកឲ្យឃើញនិងសម្រេចបានក្នុងករណីធ្វើឃាតមេធាវីម្នាក់នៅមីយ៉ាន់ម៉ាសេចក្តីរាយការណ៍អំពីយុទ្ធសាស្ត្រថ្មីនឹងនាំឲ្យមានការផ្លាស់ប្តូរវិជ្ជមានទៅលើសង្គ្រាមនៅអាហ្វហ្គានីស្ថានហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានកម្មវិធី Music with Manny and Mori ឬតន្ត្រីជាមួយ Manny និង Mori សម្រាប់ខែសីហាលោកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ទស្សនៈថ្មីមួយចំពោះការវិដំឡៃលើតួអង្គការកៃនិងឥទ្ធិពលរឿងនេះមកលើតម្លៃស្ត្រីខ្មែរត្រូវបានលើកយកមកសម្ដែងតាមរយៈល្ខោនយីកេនាពេលថ្មីៗនេះដោយអង្គការសិល្បៈខ្មែរអមតៈកញ្ញានៅពៅលក្ខណានៃ VOA មានបទសម្ភាសជាមួយអ្នកគ្រូអ៊ុយលាក់តាវ៉ាន់ជាអ្នកដឹកនាំការសម្ដែងនេះអ្នកគ្រូចង់ឃើញយុវជនកម្ពុជាពិភាក្សារោគឫសគល់នៃបញ្ហារោគយុត្តិធម៌ឲ្យស្ត្រីភេទដែលភាគច្រើនដាក់ទោសទៅលើតែមនុស្សស្រីសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះទាំងស្រុងដូចតទៅចាសូមជម្រាបសួរអ្នកគ្រូចាជម្រាបសួរចាអ្នកគ្រូអុយលាក់តាវ៉ាន់គឺជាអ្នកដឹកនាំសម្ដែងជាគេរឿងការកៃតាមរយៈអង្គការសិល្បៈខ្មែរអមតៈតើការលើកយករឿងការកៃមកសម្ដែងលើកនេះមានលក្ខណៈពិសេសខុសប្លែកពីការសម្ដែងរឿងការកៃមុនដូចម្ដេចដែរអ្នកគ្រូការរៀបរៀងរឿងការកៃយើងមកសម្ដែងលើកនេះគឺមានលក្ខណៈខុសពីរឿងការកៃដែលមានពីមុនមកចាស់ជារឿងការកៃដដែលប៉ុន្តែគ្រាន់តែថាយើងរកទស្សនៈថ្មីចាគឺបដូរទស្សនៈមួយដែលបានកាប់ជ្រៅទៅក្នុងគំនិតរបស់ប្រជាជនខ្មែរគឺតែងតែឲ្យកំហុសឲ្យទោសទៅលើនាងការកៃថាជាស្រីមិនល្អជាស្រីចិត្តចៅចាប៉ុន្តែគឺគេមិនបានគិតថាអ្នកដែលធ្វើឲ្យនាងការកៃនឹងคลายទៅជាអញ្ចឹងដោយសារអ្នកណាហើយការដែលទស្សនៈមុននោះគឺរហូតដល់ទៅគេយកនាងការកៃនេះធ្វើជាគំរូអាក្រក់មួយសម្រាប់ទូមានស្ត្រីខ្មែរទូទៅគេថាកុំឲ្យធ្វើដូចនាងការកៃការអ្នកណាដែលមានវិថាមានកំហុសផ្នែកផ្លូវភេទនេះមានគេដាក់ឈ្មោះថានាងការកៃចាប៉ុន្តែការធៀបពិតគឺថាយើងមិនបានយល់ពីស្ថានភាពរបស់នាងការកៃទេថាតើហេតុអីបានជាដំណើរជីវិតនាងទៅជាអញ្ចឹងគឺថាអ្វីក៏ដោយមានហេតុទើបបានមានផលអញ្ចឹងយើងចង់បដូរទស្សនៈនឹងមកថាមិនមែនការកៃខុសតែម្នាក់ឯងទេគឺអ្វីដែលធ្វើឲ្យនាងការកៃទៅជាអញ្ចឹងអ្នកណាដែលរៀបចំផ្លូវជីវិតឲ្យនាងការកៃទៅជាអញ្ចឹងគឺបរិបទ3នាក់ទី1គឺស្ដេចព្រហ្មទត្តទី2កន្ធនទី3គឺក្រុមដូចអ្នកគ្រូបានលើកឡើងមិញអញ្ចឹងនៅក្នុងសង្គមខ្មែរយើងភាគច្រើនបន្ទោសនាងការកៃចាតាមរយៈការមើលរឿងការកៃនឹងហើយគាត់តែងតែបន្ទោសតើតម្លាក់កំហុសទាំងអស់ទៅលើការកៃតើនៅពេលដែលអ្នកគ្រូចាប់ដើមមានកំណត់លើកយករឿងហ្នឹងមកសម្ដែងឡើងវិញក្នុងការកែប្រែទស្សនៈថ្មីហ្នឹងតើអ្នកគ្រូមានការបារម្ភទេថាអ្នកគ្រូអាចនឹងរងការរិះគន់ពីសាធារណជនខ្ញុំអត់បារម្ភទេខ្ញុំអត់បារម្ភទេព្រោះឆ្លងកាត់តាមការសម្ដែង3លើកមកហើយគឺទស្សនវិជ្ជាហាក់ដូចជាភ្ញាក់ហាក់ដូចជាភ្ញាក់ហើយចុងក្រោយលើកទី3ដែលខ្ញុំសម្ដែងនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រគឺអ្នកទស្សនានេះគឺបានមកថ្លែងអំណរគុណគឺថាបានមកនិយាយដោយរីករាយគាត់ថាយើងនឹងអាចរកយុត្តិធម៌ឲ្យស្រីភេទដែលកន្លងមកគឺថាគេតែងតែដាក់គំនាបមកលើស្រីដាក់កំហុសដាក់ទោសមកលើស្រីចំណែកឯបុរសគឺត្រូវបានរុះខ្លួនរហូតដោយទួយ៉ាងនេះស្ដេចពុនមកទាត់កន្ធន់គ្រត់សិតតែមនុស្សមានកំហុសចាស្ដេចពុនមកទាត់គាត់គឺថាគាត់ទុកមន
នុស្សស្រីទាំងឡាយជាឧបករណ៍ផ្លូវភេទរបស់គាត់ហើយគាត់បានប្រកាសខ្លួនឯងថាគាត់មិនខ្វះទេស្រីដែលសម្រាប់សបាយក្នុងកម្មគុណស្រីគាត់មានរាប់រយតែថាហេតុអីបានជាគាត់អត់មានទោសហាគុណធន់គុណធន់បើតាក់ជាច្បាប់របស់រាជវង្សខ្មែរយើងហ្មងគឺគុណធន់ជាទូពៀនវាំងព្រោះគុណធន់គាត់ជាបំរើដល់ភក្តីរបស់ស្ដេចគឺទុកចិត្តគាត់តែគាត់បែរជាលួចព្រះថាយើងពីឥឡូវថារំលោភយើងណាចាយើងបែរជាគាត់រំលោភលើមហាសិស្សស្ដាច់ចាអញ្ចឹងយើងគិតមើលថាតើបើវាជាមនុស្សបែបណាហើយគ្រុឌគេថាគាត់បានលួចប្រពន្ធគេអញ្ចឹងអ្នកទាំង3អ្នកនេះគឺមានទោសខ្លាំងណាស់ហេតុអីបានជាច្បាប់មិនដាក់ទោសគាត់ចាហេតុអីបានជាបែរជាដាក់ទោសតានាងកាកេម្នាក់ឯងអញ្ចឹងគេរកមកក្នុងអសរសិលគឺគេវាយតម្លៃថានាងកាកេអត់ខុសទេអ្វីដែលនាងនឹងទៅជាអញ្ចឹងគឺ3អ្នកនឹងអ្នករៀបចំអញ្ចឹងយើងបានជាខ្ញុំហ៊ានបដូរទស្សនៈបែបនេះទី1គឺសំដៅទៅលើពាក្យពេចន៍របស់ប្រមតតកថាស្រីគាត់រាប់រឿងនេះมันខ្វះទី2គឺទៅលើសកម្មភាពរបស់តួនីមួយៗដែលគាត់ប្រព្រឹត្តចាប្រព្រឹត្តសិតខុសច្បាប់ទី2គឺយើងមិនមែនចង់និយាយថាបើប្រុសធ្វើខុសចង់ឲ្យមនុស្សស្រីគឺធ្វើខុសទេប្រពៃនេះគឺត្រូវហើយដូនតាប្រពៃនេះរបស់ដូនតាខ្មែរយើងគឺគាត់ធ្វើត្រូវណាស់ដែលគាត់ណែនាំកូនស្រីឲ្យធ្វើខ្លួនឲ្យល្អឲ្យសុភាពរៀបសារឲ្យគោរពប្រពៃនេះគឺជាត្រឹមត្រូវប៉ុន្តែអ្វីដែលខុសគឺច្បាប់ទីច្បាប់ដាក់ទោសតែមនុស្សស្រីចំណែកមនុស្សប្រុសអត់ដាក់អញ្ចឹងនាងកាកៃជាតំណាងឲ្យស្រីខ្មែរមួយរូបគឺថាគាត់ទទួលកំហុសតែម្នាក់ឯងគឺថាមនុស្សស្រីចាំតែខុសចាំណែមនុស្សប្រុសធ្វើខុសហើយអត់មានទោសនេះខ្ញុំចង់និយាយថាពីច្បាប់វាអត់មានយុត្តិធម៌សម្រាប់មនុស្សស្រីដូចពាក្យដែលចាស់ទុំគាត់ទូមានកូនស្រីថាមនុស្សប្រុសគេប្រុសដូចជាក្រពេចយ៉ាងធ្លាក់ទៅក្នុងពួកច្រមលើកមកវិញនឹងភ្លឺដដែលបានន័យថាមនុស្សប្រុសធ្វើខុសមិនក្រៃអត់មានទោសចាចំណែកឯងកូនស្រីគឺប្រៀបដូចជាសម្លីដែលធ្លាក់ក្នុងពួកច្រមហើយលៀងយ៉ាងមិនក៏អត់ជ្រះអញ្ចឹងបានន័យថាมันអាចកែប្រែបានទេចាតែខុសគឺខុសហើយអាក្រក់គឺអាក្រក់មិនក៏ដាក់ទូមនុស្សស្រីដល់ថ្នាក់ហ្នឹងចាអញ្ចឹងសំខាន់បំផុតមនុស្សគឺធ្វើខុសហើយចេះកែប្រែចាហេតុអីធ្វើកែប្រែហើយมันអាចថាឲ្យល្អវិញបានអានេះគឺថាច្បាប់អយុត្តិធម៌តែប្រពៃនេះគឺល្អហើយដែលបដៅមនុស្សស្រីចាយ៉ាងនាមជាស្រីខ្មែរគឺត្រូវតែគោរពប្រពៃនេះពេលអ្នកគ្រូចាប់ដើមមានគំនិតថាយករឿងកាកៃនឹងមកតើអ្នកគ្រូមានជួបប្រទេសការពិភាក្សាឬក៏ដេញដោលឬក៏មានភាពចម្រូងចម្រាសអីនៅក្នុងកិច្ចការងាររបស់អ្នកគ្រូទេពេលអ្នកគ្រូចាប់ដើមថាអ្នកគ្រូចង់យករឿងនឹងមកឲ្យកែប្រែទស្សនៈនឹងដំបូងឡើងពីឆ្នាំ2000ឬជា2011ហ្នឹងខ្ញុំចាប់ដើមសម្ដែងរឿងកាកៃជាទម្រង់ល្ខោនកំណាព្យចាឲ្យខ្ញុំចាប់ដើមបដូរទស្សនៈហ្នឹងហើយខ្ញុំគិតថាបើសិនជាខ្ញុំធ្វើទៅអ្នកមើលស្រក់ទឹកភ្នែកអានឹងខ្ញុំធ្វើទៅត្រូវខ្ញុំបដូរទស្សនៈហ្នឹងគេគ្រប់គ្រងហើយប៉ុន្តែបើគេមិនគ្រប់គ្រងទេអានឹងបើគេដូចថាមិនចាប់អារម្មណ៍ទេអានឹងបានន័យថាខ្ញុំធ្វើហ្នឹងគេអត់ទទួលគេអត់ទទួលប៉ុន្តែខ្ញុំបានធ្វើទៅគឺថាគឺអ្នកមើលស្រក់ទឹកភ្នែកអញ្ចឹងបានន័យថាខ្ញុំធ្វើជោគជ័យចាគេមិនបានមកនិយាយអីជាមួយយើងទេគ្រាន់តែការស្រក់ទឹកភ្នែកបើគេបានន័យថាគេទូស្គាល់ថាច្បាប់នឹងអយុត្តិធម៌សម្រាប់មនុស្សស្រីចាហ្នឹងគេលខាងកំណាប៉ុន្តែមានមតិតិចទេគឺក្មេងសម័យឥឡូវគេថាធ្វើហ្នឹងអត់ត្រូវទេចាពួកកាកៃហ្នឹងមិនគាត់ថាកាកៃហ្នឹងអត់មានកំហុសគឺកាកៃហ្នឹងជាស្រីចិត្តចៅអីចឹងក៏ប៉ុន្តែក្រោយមកខ្ញុំបានធ្វើជាយីកេគឺសំដែងទៅគេទូស្គាល់ហើយខ្ញុំគិតថាមិនមែនទៅតែខ្ញុំនឹងមកបដូរទស្សនៈអីព្រោះក្នុងអសរសិល្ប៍គឺគេវាយតម្លៃចឹងដែរគេថាអ្នកកាកៃអត់មានកំហុសហើយអ្នកដែលខុសគឺបរិបីអ្នកទេអញ្ចឹងខ្ញុំចង់ផ្សព្វផ្សាយអាទស្សនៈនេះដល់ឲ្យប្រជាជនខ្មែរយើងដូចជាថាទាំងអ្នកស្ទាប់មុននិងយុវវ័យក្រោយឲ្យគាត់ឲ្យបានយល់ច្បាស់ចាឲ្យបានយល់បានយល់ទស្សនៈខ្ញុំសង្ឃឹមថាឥឡូវនេះគឺគេយល់ស្របតាមហើយខ្ញុំសង្ឃឹមថាតទៅមុខខ្មែរយើងទាំងអស់គ្នានឹងមានទស្សនៈដូចគ្នាលោកនេះគឺជាការសម្ដែងលើកទី4ហើយចាជាលើកទី4ហើយប៉ុន្តែលើកនេះគឺខ្ញុំសង្កេតឃើញថាយកមកសម្ដែងនៅក្នុងគ្រឹះស្ថានអប់រំផ្ទាល់តែម្ដងចាតើហេតុអីបានជាខាងអ្នកគ្រូប្រជិតយកការសម្ដែងនេះមកសម្ដែងនៅក្នុងគ្រឹះស្ថានអប់រំរដ្ឋវិញណាគ្រូអឺនេះគឺខាងអង្គការអ
ង្គការសិល្បៈអន្តរជាតិគាត់បានរៀបចំហ្នឹងគឺខ្ញុំយល់ក្នុងគោលបំណងគឺថាជាពិសេសគឺចង់បង្ហាញប្រាប់យុវវ័យខ្មែរចាយុវវ័យខ្មែរសំខាន់បំផុតចាយុវវ័យខ្មែរដើម្បីឲ្យបានយល់ឲ្យបានយល់អំពីតម្លៃរបស់មនុស្សស្រីចាបាយឲ្យហើយនឹងបានយល់អំពីអាច្បាប់បញ្ហាផ្លូវភេទណាព្រោះឥឡូវវាចោលខ្លាំងចាចោលខ្លាំងអញ្ចឹងឲ្យដើម្បីឲ្យបានយល់ហើយឲ្យមានការពិចារណារហូតផលថារហូតផលថាអ្នកដែលប្រព្រឹត្តអំពើអ្វីមួយអញ្ចឹងទៅវារស់ឬកាយវាមូលដ្ឋានវាតើវាមកពីអីចាអញ្ចឹងមិនមែនចេះតែថាឲ្យមនុស្សស្រីត្រូវតែត្រង់ត្រាប់តាមប្រពៃណីតែម្នាក់ឯងហើយមិនប្រុសដោយស្អាតមិនបាច់អញ្ចឹងហើយបានជាយើងឥឡូវហ្នឹងគឺយ៉ាងមានការដូចជាជាក់ស្ដែងដូចឥឡូវអញ្ចឹងគឺថាមនុស្សស្រីគឺថាមានស្នេហាក្រៅគឺប្តីវាយធ្វើបាបឬក៏លែងចោលប៉ុន្តែបើថាប្តីនឹងមានប្រពន្ធចុងមានស្រីសบายនឹងក្រៅមនុស្សស្រីគឺជាប្រពន្ធគឺអត់អត់បានដាក់ទោសប្តីទេចាអញ្ចឹងយើងឃើញថាសិទ្ធិពីរនឹងអត់ស្មើគ្នាទេស្របនៅពេលឥឡូវគេហៅថាសម័យ gender ចាតិចតែសម័យនេះវានៅអត់ស្មើគ្នាចាអត់ស្មើគ្នាទេអញ្ចឹងបើមនុស្សស្រីខុសគឺគេដាក់ទោសគឺมันច្បាប់ដាក់ទោសតែក្នុងសង្គមគ្រួសារដាក់ទោសតែបើមនុស្សប្រុសខុសវាអត់មានអ្នកណាដាក់ទោសកើតនេះយើងចង់ប្រៀបធៀបពីសម័យកាលស្ដេចអង្គឌួងមកសម័យកាលនេះក្រៅការសំដែងនឹងក្រុមការងារបានរៀបចំឲ្យមានការពិភាក្សាចាសួរសំណួរដេញដោលជុំវិញអំពីឥទ្ធិពលរឿងនេះមកលើសង្គមខ្មែរក៏ដូចជាសត្រីតើអ្នកគ្រូគិតថាការពិភាក្សានឹងជំរុញឲ្យមានការវិតម្លៃលើសត្រីនឹងបានដល់កម្រិតណាដែរខ្ញុំគិតថាការបន្ទាប់ពីមើលរឿងហើយគឺរឿងសំដែងទៅដើម្បីឲ្យទស្សនិកជនគាត់បានដឹងក៏បានយល់អំពីបញ្ហាយើងបដូរទស្សនៈហើយបានយល់នឹងឲ្យបានឃើញពីកំហុសរបស់តួអង្គនីមួយមួយអញ្ចឹងបើយើងអត់មានការវិភាគសាទេវាគេហៅថាវាអត់ស៊ីជម្រៅអត់ស៊ីជម្រៅអញ្ចឹងទស្សនិកជនខ្លះគឺគាត់មិនទាន់យល់ស្របទេគាត់នៅឆ្ងល់ថាអីពីមុនមកការកៃនឹងគេតែងតែនិយាយថានេះនឹងចេះយល់អញ្ចឹងដល់មានការវិភាគសាទៅគាត់នឹងបានយល់ចាឲ្យមានចំណាញ់កាលណាយើងបានមើលហើយយើងបានវិភាគសាទៀតគឺវារត់តែច្បាស់ការគិតហើយបានប្រៀបធៀបអញ្ចឹងទៅគឺវារត់តែច្បាស់ចាសូមអរគុណអ្នកគ្រូអុយលតាវ័នដែលបានផ្ដល់បទសម្ភាសជាមួយ VOA ថ្ងៃនេះចាអរគុណលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសរវាងកញ្ញានៅពៅលក្ខណានៃ VOA និងអ្នកគ្រូអុយលតាវ័នអ្នកដឹកនាំស្នាដៃយីកេរឿងកាកៃអំពីទស្សនៈថ្មីចំពោះការវិតម្លៃលើតួអង្គកាកៃលោកអ្នកនាងអាចស្ដាប់បទសម្ភាសនេះទាំងស្រុងឡើងវិញបានដោយចូលទៅកាន់គេហទំព័ររបស់ VOA តាមរយៈអាសយដ្ឋាន khmer.voanews.com យូកូនីមេធាវីដ៏ល្បីឈ្មោះម្នាក់នៅក្នុងប្រទេសមីយ៉ាន់ម៉ាត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅអាកាសយានដ្ឋានរងគុនកាលពីថ្ងៃទី29ខែមករារយៈពេល6ខែក្រោយមកមេខ្លាំងដែលគេសង្ស័យនៅពីក្រោយការធ្វើឃាតនេះនៅរត់គេចខ្លួននៅឡើយបើទោះបីជាអាជ្ញាធរបានប្រញាប់ប្រញាល់ចាប់ខ្លួនជនសង្ស័យចំនួន4នាក់ហើយបានធ្វើសន្និសីទសារព័ត៌មានដល់កម្រមួយដើម្បីចែករំលែកព័ត៌មានលម្អិតអំពីដំណើរការស៊ើបអង្កេតលើករណីនេះលោកជូហ្វ្រីមែនរាយការណ៍លម្អិតហើយនាងស្តែនសុកស្រីណិតជួនសេចក្តីប្រែសម្រួលដូចតទៅមន្ត្រីមានសមត្ថកិច្ចជាន់ខ្ពស់បានចាត់ទុកមូលហេតុនៃការសម្លាប់លោកមេធាវីយូគូនីថាមានពាក់ព័ន្ធនឹងការស្នេហាជាតិជ្រុលនិយមដោយលើកឡើងថាជនសង្ស័យបានគំគុនលើកិច្ចការនយោបាយរបស់លោកយូគូនីការនេះបានជំរុញឲ្យមនុស្សជាច្រើនជឿថាកិច្ចខំប្រឹងប្រែងរបស់លោកមេធាវីរូបនេះក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឆ្នាំ2008ដែលត្រូវបានព្រាងឡើងដោយរដ្ឋាភិបាលយោធាបានបង្កឲ្យមានការសំគំនិតធ្វើឃាតរូបលោកសំណួរសំខាន់នៅតែបន្តចោទសួរក៏ប៉ុន្តែក្នុងរយៈពេល6ខែក្រោយការធ្វើឃាតមេធាវីរូបនេះស្របពេលដែលដំណើរការកាត់ទោសកំពុងតែកើតឡើងនៅទីក្រុងរងគូនហើយដើមហេតុនៃការធ្វើឃាតនេះនៅតែមិនទាន់ត្រូវបានកំណត់នៅឡើយនោះនៅមានសំណួរជាច្រើនដែលមិនទាន់ទទួលបានចម្លើយនៅឡើយដែលបណ្ដាលឲ្យមានការព្រួយបារម្ភថាតើយុត្តិធម៌នឹងសម្រេចបានឬក៏យ៉ាងណាលោក Phil Robertson នាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានលើកឡើងតាមអ៊ីមែលថាសំណួរដ៏សំខាន់ដែលមនុស្សជាច្រើនចាប់ផ្ដើមចោទសួរនោះគឺថាតើប៉ូលីសពិតជាមានបំណងស្វែងរកជនដៃដល់បន្ថែមទៀតឬទេលោកបានបន្ថែមថានាពេលនេះវាទំនងថាការស៊ើបអង្កេតមិនដើរទៅមុខទេហើយស្ថានភាពនឹងកាន់តែយ៉ាប់យ៉ឺនជាងមុនបើសិនជាកិច្ចការដែលសំខាន់មិនត្រូវបានសម្រេចបានជ
នជាប់ចោទទាំងអស់ដែលត្រូវបានឃុំខ្លួនរួមមានលោកឃីលីនដែលត្រូវបានចោទថាជាអ្នកបាញ់និងដែលត្រូវបានចោទប្រកាន់ថាបានសម្លាប់លោកណៃវិនអ្នកបើកតាក់ស៊ីមុននឹងត្រូវបានចាប់ខ្លួននៅអាកាសយានដ្ឋាននិងជនជាប់ចោទ3នាក់ទៀតរួមមានលោកអងវ៉ាន់ចៅលោកស៊ីយ៉ាហ្វីយ៉ូនិងលោកអងវិនតុនជនសង្ស័យទី5ឈ្មោះអងវិនខាងនៅរត់គេចខ្លួននៅឡើយរដ្ឋាភិបាលជឿថាជនសង្ស័យរូបនេះគឺជាអ្នករៀបចំផែនការជាមួយនឹងបងប្អូនប្រុសរបស់ខ្លួនដែលរួមមានឈ្មោះអងវិនសៅនិងស៊ីយ៉ាហ្វីយ៉ូលោកអងវិនតុនត្រូវបានចោទប្រកាន់ពីបទផ្ដាល់កន្លែងលាក់ខ្លួនដល់ជនសង្ស័យម្នាក់សំណួរសម្រាប់ក្រុមយោធាបើទោះបីជាគ្មាននរណាម្នាក់ចោទប្រកាន់ក្រុមយោធាថាមានជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មនេះក្តីក៏ករណីនេះបានចោទជាសំណួរដល់រសើបមួយចំនួនអំពីស្ថាប័នយោធានេះលោកយូគូនីគឺជាអ្នកប្រឹក្សាច្បាប់ឲ្យគណៈបកសម្ព័ន្ធលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអងសានស៊ូគីដែលបានឡើងគ្រប់គ្រងអំណាចមិនបានដល់មួយឆ្នាំផងនោះក្រោយពីបានឈ្នះការបោះឆ្នោតជាលក្ខណៈប្រវត្តិសាស្ត្រនៅឆ្នាំ2015ដែលបានធ្វើឲ្យប្រទេសមីយ៉ាន់ម៉ាឃ្លាតឆ្ងាយពីរបបដឹកនាំដោយយោធាក៏ប៉ុន្តែរដ្ឋធម្មនុញ្ញឆ្នាំ2008ដែលលោកយូគូនីបានពិនិត្យមើលដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរនោះនៅតែធានាថាស្ថាប័នយោធានៅតែមានអំណាចនៅរដ្ឋសភាបើទោះបីជានៅក្រោមប្រព័ន្ធរដ្ឋាភិបាលស៊ីវិលក៏ដោយរដ្ឋធម្មនុញ្ញនេះរក្សា 25% នៃអាសនៈនៅរដ្ឋសភាឲ្យសមាជិកតំណាងរាស្ត្រដែលត្រូវបានតែងតាំងដោយយោធាលោកអងវិនខាងជនសង្ស័យដែលត្រូវបានរត់គេចខ្លួនត្រូវបានគេឃើញនៅចុងក្រោយនៅកណ្ដាលទីក្រុងណៃពីដាវប្រហែលជា2សប្ដាហ៍បន្ទាប់ពីការបាញ់សម្លាប់នោះជនសង្ស័យយ៉ាងហោចណាស់3នាក់រួមមានលោកអងវិនខាងគឺជាមន្ត្រីយោធាដែលចូលនិវត្តន៍មន្ត្រីមានសមត្ថកិច្ចបានរឹកឡើងពីការយល់ឃើញមួយដែលថាជនដៃដល់ដែលសំគំនិតទាំងនេះទំនងជាចង់បង្កឲ្យមានភាពបែកបាក់គ្នារវាងកម្លាំងយោធានិងរដ្ឋាភិបាលលោកស្រីអងសានស៊ូជីដែលត្រូវបានបោះឆ្នោតជ្រើសតាំងឲ្យដឹកនាំប្រទេសក្នុងបរិបទផ្ទៃអំណាចដ៏ពិបាកមួយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាមេបញ្ជាការលោកកវ៉ៅស្វេត្រូវបានដកស្រង់ពាក្យសម្ដីនៅក្នុងសន្និសីទសារព័ត៌មានកាលពីចុងខែកុម្ភៈថាយើងត្រូវតែគិតគូរអំពីបញ្ហាចរន្តណាស់ហើយអ្វីបានជាជនសង្ស័យទាំងនោះគឺជាអតីតមន្ត្រីយោធាតែនេះគឺជាគោលបំណងមួយដែលបង្កឲ្យមានចំនួនរវាងយោធានិងរដ្ឋាភិបាលមែនដែរឬទេមន្ត្រីមានសមត្ថកិច្ចមិនបានឆ្លើយតបនឹងការស្នើសុំឲ្យមានការឆ្លើយតបបន្ថែមតកតងនឹងការលើកឡើងនេះទេការពាក់ព័ន្ធនឹងសាសនាមានព័ត៌មានជាក់លាក់មួយចំនួនជុំវិញករណីឃាតកម្មនេះដែលអ្នកតាមដានយល់ថាត្រូវបានលាក់បាំងលោកយូគូនីមិនមែនត្រឹមតែជាមេធាវីដ៏ល្បីឈ្មោះម្នាក់ប៉ុណ្ណោះទេលើសពីនេះលោកគឺជាសមាជិកដ៏សំខាន់ម្នាក់នៃសហគមន៍មូស្លីមដែលកំពុងតែប្រឈមនឹងការធ្វើទុកបុកម្នេញកាន់តែច្រើនឡើងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលប្រជាពលរដ្ឋភាគច្រើនកាន់ព្រះពុទ្ធសាសនាមនុស្សជាច្រើនជឿថាជំនឿសាសនារបស់លោកគឺជាមូលហេតុមួយផ្នែកដែលបណ្ដាលឲ្យលោកងាយស្រួលនឹងខ្លាយជាគោលដៅនៃការវាយប្រហារនេះបញ្ហានេះក៏នឹងត្រូវយកទៅពិភាក្សាយ៉ាងលម្អិតដោយភាគីកាពីក្តីដែលអាចមានលក្ខណៈខុសពីអ្វីដែលរដ្ឋាភិបាលយកឃើញនៅពេលដែលរឿងក្តីនេះបន្តដំណើរទៅមុខទៀតក៏ប៉ុន្តែបញ្ហាចម្បងក្នុងសំណុំរឿងនេះគឺផ្ដោតទៅលើលោកអងវិនខាងលោកព្រះរាជអាជ្ញាណៃឡាបានឲ្យដឹងថាខ្ញុំយល់ថាអាជ្ញាធរមានសមត្ថកិច្ចគួរតែព្យាយាមចាប់ខ្លួនជនដែលរត់គេចខ្លួននេះអាជ្ញាធរមានសមត្ថកិច្ចបានប្រាប់អ្នកសារព័ត៌មានថាពួកគេបានព្យាយាមតាមចាប់ខ្លួនជននេះដោយបានចែកចាយរូបថតជននេះទៅកាន់ប្រទេសជិតខាងហើយបានចេញផ្សាយសេចក្តីប្រកាសតាមរកចាប់ខ្លួនដល់ប៉ូលីសអន្តរជាតិផងដែរលោកណៃឡាបាននិយាយថាសាក់សីចំនួន11នាក់បានធ្វើសក្ខីកម្មចាប់តាំងពីសវនកម្មនេះបានចាប់ផ្ដើមឡើងនៅខែមីនាហើយសាក់សីចំនួន70នាក់ផ្សេងទៀតមានឈ្មោះនៅក្នុងបញ្ជីធ្វើសក្ខីកម្មរួចហើយដែរនេះមានន័យថាសវនកម្មនេះនឹងមានរយៈពេលយូរស្របពេលជាមួយគ្នានេះក្រុមគ្រួសាររបស់លោកយូកូនីនិងលោកណៃវិនអ្នកបើកតាក់ស៊ីដែលត្រូវបានសម្លាប់ដោយសារតែលោកព្យាយាមដេញតាមជនសង្ស័យដែលបានបាញ់លោកយូកូនីនោះកំពុងតែរងចាំចម្លើយភរិយារបស់លោកណៃវិនគឺអ្នកស្រីស៊ូថាត់ខិនអាយុ31ឆ្នាំបាននិយាយថាវាសំខាន់ណាស់ដែលការពិតនៅក្នុងសំណុំរឿងនេះត្រូវបានលាតត្រដាងឲ្យបានឆាប់រហ័សតាមតែអាចធ្វើបានបើសិនជាយើងបញ្ចប់សំណុំរឿងនេះបាននោះមានន័យថាយើងទាំងអស់គ្នាអាចទទួលបាននីតិរដ្ឋនៅក្នុងប្រទេសនេះពីរដ្ឋធានី Washington ខ្ញុំទេនសុកស្រីនិត VOA អឡូណេនជីទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលេខទី2 VOA មានកម្មវិធី Music with Manny and Mori ឬតន្ត្រីជាមួយ Manny និង Mori សម្រាប់ខែសីហាតទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលេខទី2អ្នកស្រុកបានជាប់ទាំងនៅពេលយប់
នៅក្រៅពួកបះបោរ៉ូហីញ្ញាវាប្រហារប៉ូស្តប៉ូលីសក្នុងប្រទេសភូមាពួករដ្ឋអ៊ីស្លាមបង្កើនវត្តមានរបស់ពួកវាក្នុងទ្វីបអាស៊ីអាគ្នេយ៍ខ្យល់ព្យុះ Hurricane Harvey គំរាមកំហែងផ្ទះសម្បែងនិងបង្កើនសុហ៊ុយធម្មពលលំដាប់តទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសមេតអរគុណគេរាយការណ៍ថាលោកស្រីអតីតនាយករដ្ឋមន្ត្រីថៃយីងលាក់ឈិនវ៉ាត់បានរត់គេចខ្លួនទៅកាន់ទីក្រុងលីបៃហើយនៅមុនពេលតុលាការកំពូលនៃប្រទេសថៃប្រកាសសាលក្រមអំពីករណីទ្វេប្រហែលមួយប្រឆាំងនឹងលោកស្រីទីសម្ចតរបស់លោកស្រីយីងឡាក់មិនបានត្រូវបញ្ជាក់ជាផ្លូវការទេក៏ប៉ុន្តែបណ្ដាញផ្សាយព័ត៌មានក្នុងមូលដ្ឋានបានរាយការណ៍ថាពួកសមាជិកនៃគណៈបកភឿនថៃរបស់លោកស្រីបាននិយាយថាលោកស្រីបានធ្វើដំណើរតាមផ្លូវគោកទៅកាន់ប្រទេសកម្ពុជាហើយបន្ទាប់មកបានធ្វើដំណើរតាមយន្តហោះទៅកាន់ទីក្រុងលីបៃដើម្បីទៅជួបបងប្រុសរបស់លោកស្រីគឺលោកថាក់សិនឈិនវ៉ាត់អតីតនាយករដ្ឋមន្ត្រីនីតិខ្លួនម្នាក់ទៀតដែលរដ្ឋាភិបាលលោកក៏បានត្រូវទម្លាក់ដោយរដ្ឋប្រហារយោធាមួយដែរលោកស្រីយីងឡាក់បានត្រូវចាប់ប្រកាន់អំពីការធ្វើប្រហារនៅក្នុងគម្រោងការផ្ដល់ប្រាក់ជំនួយបំពេញខាតខាងអង្គសម្រាប់ក្រុមកសិករដែលបានឲ្យរត់បង់សហ៊ុយរាប់ពាន់លានដុល្លារលោកស្រីបានបដិសេធការចោទប្រកាន់នេះហើយតុលាការកំពូលនៃប្រទេសថៃបានចេញលិខិតចាប់ខ្លួនលោកស្រីយីងឡាក់នៅក្រៅលោកស្រីមិនបានទៅបង្ហាញខ្លួនដើម្បីស្ដាប់សេចក្តីសម្រេចរបស់តុលាការពួកមេធាវីលោកស្រីបាននិយាយថាលោកស្រីមានជំងឺមិនអាចមកបង្ហាញខ្លួនបានទេតុលាការបានកំណត់យកថ្ងៃទី27ខែកញ្ញាជាថ្ងៃប្រជុំលើកក្រោយដើម្បីចេញសាលក្រមថ្លែងនៅក្នុងទីក្រុងបាងកកលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូឆាអ្នកគ្រប់គ្រងយោធាដែលបានបដិញ្ញរដ្ឋាភិបាលលោកស្រីយីងឡាក់ចេញពីតំណែងនៅក្នុងរដ្ឋប្រហារយោធាមួយកាលពីឆ្នាំ2014បានមានប្រសាសន៍ថាលោកមិនបានដឹងថាលោកស្រីនៅទីណាទេក៏ប៉ុន្តែរដ្ឋាភិបាលកំពុងរកលោកស្រីកាលពីថ្ងៃសុក្រម្សិលមិញតុលាការមួយក្នុងទីក្រុងបាងកកបានកាត់ទោសលោកប៊ុនសុងតេរីយ៉ាភិរមអតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឲ្យជាប់គុក42ឆ្នាំនៅក្នុងការចាក់ទិនជាមួយរឿងអាស្រូវនៃការផ្ដល់ប្រាក់ជំនួយបំពេញខាតខាងអង្គរលោកភូមិសារផលដែលជាអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថៃបានត្រូវកាត់ទោសឲ្យជាប់គុក36ឆ្នាំដោយសារមុខនីតិរបស់លោកក្នុងការកែបំភ្លឺកិច្ចព្រមព្រៀងខាងអង្គររវាងរដ្ឋាភិបាលជាមួយនឹងប្រទេសចិនការផ្ដល់ប្រាក់ជំនួយបំពេញខាតខាងអង្គរដែលបានត្រូវសន្យាដល់ក្រុមកសិករថៃនៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2011បានជួយឲ្យគណៈបករបស់លោកស្រីយីងឡាក់មានជ័យជំនះនៅក្នុងការបោះឆ្នោតនោះពួកអ្នកប្រឆាំងបាននិយាយថាកម្មវិធីនេះជាវិធីមានប្រសិទ្ធភាពក្នុងការទិញសន្លឹកឆ្នោតចំណែកឯពួកអ្នកគ្រប់គ្រងលោកស្រីយីងឡាក់វិញបានស្វាគមន៍ការផ្ដល់ប្រាក់ជំនួយបំពេញខាតខាងអង្គរហើយបាននិយាយថាករណីក្តីក្តាំប្រឆាំងនឹងលោកស្រីមានតក្កិននឹងរឿងនយោបាយនៅយប់ក្រោយពីមានការវាយប្រហារមួយចំនួនសម្របសម្រួលដល់ពួកបះបោររ៉ូហីញ៉ាក្នុងរដ្ឋរខាញ់នៅប៉ែកខាងជើងនៃប្រទេសភូមាពួកអ្នកស្រុកភ័យខ្លាចនៅក្នុងតំបន់មួយបានដឹងថាពួកគេជាប់គាំងដោយគ្រាប់មីនរបស់ពួកអ្នកវាយប្រហារហើយពួកជនត្រូវជម្លៀសពីតំបន់មួយទៀតបានប្រមូលផ្ដុំគ្នានៅក្នុងក្រុងមួយនៅជិតខាងទីនោះដែលមានការយាមល្បាតដោយពួកទាហាននិងពួកប៉ូលីសអញ្ញាធិបតេយ្យបាននិយាយថាប៉ូស្តប៉ូលីសបានរងការវាយប្រហារនៅព្រឹកព្រលឹមថ្ងៃសុក្រដោយពួកបះបោរប្រមាណ150អ្នកមានកំភ្លើងនិងគ្រឿងផ្ទុះគេមានចំណើថាពួកអ្នកវាយប្រហារជាអ្នកកាន់សាសនាអ៊ីស្លាមដែលជាពួកជនអំបូរភេតិចក្នុងរដ្ឋរខាញ់ដែលនៅទីនោះមានការបែកបាក់គ្នាខាងសាសនាដោយសារមានពួកជនរ៉ូហីញ៉ាដែលអ្នកកាន់ប្រពុតសាសនាស្អប់ហើយបង់ឡាដេសនៅជិតខាងក៏យល់ឃើញថាពួកជនទាំងនេះជាជនអន្តោប្រវេសន៍ខុសច្បាប់ដែរការវាយប្រហារទាំងនេះបានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់71អ្នកស្លាប់ដោយពួកមន្ត្រីភូមិនិយាយថាជន59អ្នកក្នុងបណ្ដាពួកមនុស្សស្លាប់ទាំងនេះជាពួកបះបោរហើយសល់ពីនោះជាពួកបុគ្គលិកសន្តិសុខពួកសមាជិកនៃសហគមន៍ពុទ្ធសាសនាក្នុងមូលដ្ឋាន
ដែលជាពុជជនភៀសតែក្នុងតំបន់ម៉ងដូបានចំណាយពេលពេញមួយយប់ដោយការភ័យខ្លាចក្រោយពីពួកមន្ត្រីបានព្រមានពួកគេថាពួកអ្នកធ្វើការវាយប្រហារបានកប់មីននៅតាមផ្លូវក្នុងតំបន់ឆ្នេរសមុទ្រកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលនៅក្នុងទីក្រុងម៉ារ៉ាវីប្រទេសហ្វីលីពីនបានប្រយុទ្ធកាលពី3ខែកន្លងមកនេះដើម្បីកម្ចាត់ពួកជនជាប់សង្ស័យថាមានចំណងទាក់ទងជាមួយពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងតំបន់នោះតទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងប្រព័ន្ធគុកមិនចេះស្កប់របស់ប្រធានាធិបតីសេរីបាសាអាល់អាសាដបានលេបនិងបំបិទមាត់បុគ្គលផ្សេងផ្សេងទៀតដែលការបញ្ចេញទស្សនៈដោយសន្តិវិធីរបស់ពួកគេជាការប្រមាថមើលងាយដល់របបសេរីលោកសៃនូរ៉ាហ្គាស៊ីសាវ៉ាឌីជាភរិយារបស់លោកបាសេតខាតាប៊ីលសាវ៉ាឌីអ្នកគាំទ្រលទ្ធិប្រជាធិបតេយ្យនិងសេរីភាពនៃការបញ្ចេញមតិដ៏ល្បីល្បាញបំផុតម្នាក់របស់សេរីបានប្រកាសកាលពីថ្ងៃទី1ខែសីហាថាលោកស្រីបានទទួលដំណឹងថាប្តីរបស់លោកស្រីបានត្រូវគេប្រហារជីវិតកាលពីខែតុលាឆ្នាំ2015ប៉ុន្មានថ្ងៃបន្ទាប់ពីលោកបានត្រូវគេយកចេញពីគុកអាត្រាទៅកាន់ទីកន្លែងដែលគេមិនស្គាល់លោកស្រីនូរ៉ាហ្គាស៊ីសាឌីបានសរសេរនៅលើបណ្ដាញសង្គម Facebook ថានេះជាការបាត់បង់សម្រាប់ប្រទេសសេរីនេះជាការបាត់បង់សម្រាប់ប៉ាឡេស្ទីននេះជាការបាត់បង់របស់ខ្ញុំអាយុ34ឆ្នាំនៅពេលដែលលោកស្លាប់លោកខាតាប៊ីមានដើមកំណើតសេរីនិងប៉ាឡេស្ទីនលោកជាអ្នកគាំទ្រសេរីភាពនៃការបញ្ចេញមតិនិងការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតឥតសំចៃមាត់ម្នាក់លោកខាតាប៊ីជាអ្នកបង្កើតប្រព័ន្ធ IQ Lab នៅរដ្ឋធានីដាម៉ាស់នៅឆ្នាំ2010ដែលជាសហគមន៍ប្រព័ន្ធអ៊ីនធឺណិតសម្រាប់សាធារណជនដែលបានធ្វើឲ្យពួកវិស្វករនិងពួកអ្នកធ្វើយុទ្ធនាការដើម្បីលទ្ធិប្រជាធិបតេយ្យរួបរងគ្នាហើយជួយធ្វើឲ្យប្រជាពលរដ្ឋសេរីបានប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតបន្ទាប់ពីការតវ៉ាប្រឆាំងគាំទ្រលទ្ធិប្រជាធិបតេយ្យដោយសន្តិវិធីបានផ្ទុះឡើងនៅឆ្នាំ2011ដើម្បីផ្ដួចផ្ដើមឲ្យមានបដិវត្តន៍សេរីមកការងាររបស់លោកខាតាប៊ីលបានជួយផ្ដល់ព័ត៌មាននិងភ្ជាប់ការតាក់ទងជាមួយពួកសកម្មជនលោកបានត្រូវគេចាប់ខ្លួននៅឆ្នាំ2012បន្ទាប់ពីការចាប់ខ្លួននឹងពេលដែលមានពាក្យចចាមរាមគួរឲ្យទុកចិត្តបានថាលោកបានត្រូវគេធ្វើទារុណកម្មនោះពួកអ្នកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិជាច្រើននិងអង្គការសហប្រជាជាតិបានថ្កោលទោសការឃុំឃាំងលោកហើយបានអំពាវនាវឲ្យដោះលែងលោកជាបន្ទាន់សហរដ្ឋអាមេរិកបានហៅលោកថាជាអ្នកទោសមនសិការក៏ប៉ុន្តែរបបអាសាទមិនបានដោះលែងលោកបាស៊ីលខាតាប៊ីលសាហ្វាឌីទេជនស៊ីវិលស្លូតត្រង់រាប់ម៉ឺនអ្នកទៀតបានត្រូវពួកគេចាប់ដាក់គុកតាំងពីការងើបបះបោបានចាប់ផ្ដើមមកគឺជាការដាក់គុកសមដោយដែលពួកមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក៏សង្កត់ថាមានការថប់ដង្ហើមស្លាប់ដោយសារអ្នកទោសច្រើនពេកការវាយដំការឆក់ខ្សែភ្លើងការចាប់រំលោភដោយក្នុងករណីផ្ទាល់របស់លោកគឺការសម្លាប់ដោយសង្កត់នៅក្នុងសេចក្តីថ្លែងការណ៍មួយលោកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាសហរដ្ឋអាមេរិកបានសម្ដែងនឹងការសោកស្ដាយចំពោះការប្រហារជីវិតលោកហើយសូមចូលរួមរំលែកទុក្ខអស់ពីចិត្តថ្លើមដល់ក្រុមគ្រួសារលោកមិត្តភ័ក្តិនិងមនុស្សដែលស្រឡាញ់លោកលោកស្រីអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយទៀតថាសហរដ្ឋអាមេរិកមានការខឹងសម្បារអំពីសកម្មភាពដ៏ប្រេយផ្សៃម្ដងហើយម្ដងទៀតរួមមានការធ្វើទារុណកម្មហើយនឹងការសម្លាប់ដោយគ្មានការជំនុំជម្រះដែលបានធ្វើឡើងដោយរបបសេរីរបបអាសាទត្រូវតែទទួលខុសត្រូវចំពោះការឈឺចាប់ការស្លាប់និងការបំផ្លិចបំផ្លាញដែលរីលដាលកាន់តែខ្លាំងឡើងដោយរបបនោះបានធ្វើឡើងទៅលើប្រជាពលរដ្ឋផ្ទាល់របស់ខ្លួនលោកស្រីអ្នកនាំពាក្យបាននិយាយថាជារៀងរាល់ថ្ងៃបុគ្គលដែលប្រកបដោយសេចក្តីអង់អាចក្លាហានធ្វើការដើម្បីងើបចេញពីការបំផ្លិចបំផ្លាញពីរបបសេរីនេះហើយសហរដ្ឋអាមេរិកនឹងបន្តសាមគ្គីជាមួយពួកគេនៅពេលដែលពលរដ្ឋសេរីធ្វើការឈ្ពោះទៅកាន់ដំណោះស្រាយនយោបាយដោយការចរចាដែលនឹងបញ្ចប់សង្គ្រាមនោះលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក
តទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលនៅក្នុងទីក្រុងម៉ារាវីប្រទេសហ្វីលីពីនបានប្រយុទ្ធការពី3ខែកន្លងមកនេះដើម្បីកម្ចាត់ពួកជនជាប់សង្ស័យថាមានចំណងទាក់ទងជាមួយពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងតំបន់នោះកាលពីខែឧសភាប្រធានាធិបតីហ្វីលីពីនរ៉ូឌីហ្គោ ឌូតេតេបានប្រកាសតំបន់ខាងត្បូងប្រទេសមានចលាចលនេះឲ្យស្ថិតនៅក្រោមច្បាប់អញ្ញាសឹក60ថ្ងៃហើយកាលពីខែកក្កដាច្បាប់នេះបានត្រូវអនុវត្តបន្តរហូតដល់ដំណាច់ឆ្នាំនៅក្រៅការប៉ុនប៉ងមួយដោយកងកម្លាំងសន្តិសុខដើម្បីចាប់ខ្លួនមេដឹកនាំម្នាក់នេះពួកជនសកម្មប្រយុទ្ធមានចំណងទាក់ទងជាមួយពួករដ្ឋអ៊ីស្លាមគ្មានជោគជ័យការនេះបានបណ្ដាលឲ្យមានការប៉ះទង្គិចគ្នានាំឲ្យក្រុងនេះស្ថិតនៅក្រោមការឡោមព័ទ្ធគេរាយការណ៍ថាពួកជនមានចំណងទាក់ទងជាមួយពួករដ្ឋអ៊ីស្លាមមកពីប្រទេសឥណ្ឌូនេស៊ីបានចូលទៅក្នុងប្រទេសហ្វីលីពីនដើម្បីគាំទ្រពួកជនសកម្មប្រយុទ្ធក្នុងមូលដ្ឋានដែលប្រយុទ្ធប្រឆាំងនឹងកងយោធារដ្ឋាភិបាលហ្វីលីពីននៅក្នុងតំបន់ម៉ារាវីពួកអ្នកវិភាគនិយាយថានៅពេលដែលពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបាត់បង់ដែនដីក្នុងប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ពួកភេរវជននេះក៏ប៉ុនប៉ងពង្រីកវត្តមានពួកវានៅក្នុងទ្វីបអាស៊ីអាគ្នេយ៍ដែលជាកន្លែងមានពួកជំនឿបំបាច់រដ្ឋនិងពួកជនសកម្មប្រយុទ្ធមួយចំនួននៅព្រឹកថ្ងៃសៅរ៍នេះខ្យល់ព្យុះ Hurricane Harvey បានបោកបក់លើផ្ទៃដីក្នុងប៉ែកអាគ្នេយ៍រដ្ឋ Texas សហរដ្ឋអាមេរិកនៅក្នុងក្រុងតូចមួយឈ្មោះ Rockport នៅជិត Corpus Christi ដោយមានខ្យល់បោកបក់ខ្លាំងលើឆ្នេរសមុទ្រនៃឈូងសមុទ្រ Mexicរបស់រដ្ឋនេះនឹងធ្វើឲ្យមានភ្លៀងធ្លាក់ខ្លាំងលើឆ្នេរសមុទ្ររាប់រយម៉ាយជាផងដែរកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទី